មិនចាំងដែលជំនឿបន្ថែមពីបញ្ហាមូលធិបន្តកម្មដូចនេះមានតែក្នុងសហរដ្ឋអាមេរិកឬមួយមានប្រទេសយើងទាំងទីយ៉ាងខ្លីបន្តតែប៉ុណ្ណឹងដែរសុំទោសបាទបាទខ្ញុំមិនដឹងថាមាននៅក្នុងប្រទេសទេប៉ុន្តែខ្ញុំដឹងថាមានមូលធិជំនឿថាមានមូលធិបន្តកម្មដូចនៅប្រទេសកម្ពុជាយើងនៅក្នុងប្រទេសយើងហើយក៏មានការដែលខ្ញុំជួបជាមួយនឹងបដិជនផ្សេងគំបដិជនបន្តលោកមានព្រឹត្តិការថាលោកថាមានអ្នកមួយណាស់ទៅជួបតើប្រហែលជាអ្នកជាបង្កើតជាមូលនិធិមួយដែរគេថាអញ្ចឹងល្អហើយមូលនិធិបានច្រើនយើងនាំគ្នាជួយណាជួយថាណាបានជួយទាំងអស់គ្នាទៅបាទបាទតែប៉ុណ្្នឹងទេដែលខ្ញុំដឹងខ្ញុំមិនដឹងនៅថាដែរមានទៀតទេបាទអរគុណច្រើនដែលបានលើកព្រឹត្តិការខ្ញុំចឹងវិញមានបានជ្រាបទៅពីរឿងមូលនិធិតាមលេខដែលកែតកាត់នៅបានដូចជីវិតដើម្បីជាតិបាទដូចយើងថាអញ្ចឹងចាស់ណាដូចជីវិតដើម្បីជាតិទៅពីព្រោះដែលកណ្ដាលស្វាត់ហើយយើងមិនដឹងយកទូអីមកក្រៅមានទូប៉ុណ្្នឹងអីបាទហេតុដូច្នេះគឺតែដូចជីវិតដើម្បីជាតិតែតែនៅតែជីវិតរបស់ប្រត5អ្នកទៀតឈានដល់ប្រត5អ្នកនឹងរួមនឹងព្រមនឹងគួរថាប្រត6អ្នកទៀតតែនៅលោកប្រតិកម្មគំចំវិញមានជាទេនៅក្នុងសហរដ្ឋអាមេរិកមានមូលធិតាមលើនឹងមានប្រមាណសមាគមហើយនៅក្រៅស្រុកទីសហរដ្ឋអាមេរិកទៅតារាងកាណាដាអូស្ត្រាលីអាលម៉ង់អីហ្នឹងតែមាននេះមានមូលធិបន្តកាលនឹងទៅបង្កើតស្រុកកន្លែងឬមួយមានតែលោកតែបន្តលោកប្រតិកម្មលោកបន្តដូចដែរទៅដែលទៅលោកតែគំចំវិញមានប្រសាសន៍នេះតើជួយបន្ថែមឬជួយបន្ទូលហើយនឹងជួយប្រសនាបន្តទៅទៀតដើម្បីឲ្យជីវិតដែលត្រឹមត្រូវតែប្រាស់អ្នកទៀតដែរសិនជួយបាទដែលកំពុងជួយខ្ញុំសូមបែកខយទៅទៅចំពោះអ្នកប្រដ័យប្រគុនទៅបន្តតែអង្គលោកមានតើសន្តិការនឹងគឺថាត្រូវហើយអូខេលោកថាសូមតែមរៀលមរៀលទៅតែមរៀលនឹងបើសិនជាបានមកខែមរៀលទៅយើងបងពីដល់ខែតំណងទៅរួចហើយតែខ្ញុំខាតឃើញមានមួយធ្ងន់នៅប្រមាណទៅយកអត់ធ្ងន់នៅសំដីទៅខ្ញុំនឹងក៏ដែរអត់ប្រមាណតែមានមូលនិធិ10ខ្ញុំអាចចូល10រៀលក៏បានចូលទៅមូលនិធិតាមនោះផងចូលទៅមូលនិធិអត់មូលមូលនិធិតែនៅដូចនេះតែយើងអាចចូលបានដូច្នេះហើយខ្ញុំធ្វើមួយដល់ប្រដៅប្រគំដូចបន្តិចតែមេតាតេកតងយើងខ្ញុំខ្ញុំព្រះករណាគុណកាន់វងទៅរពូនគឺ06712028ចំពោះមូលធិបណ្ឌិតកែមឡៃតាមដែលខ្ញុំដឹងហ្នឹងគឺដូចជាបងប្រធានគាត់មានប្រកាសអញ្ចឹងហ្នឹងថាមាននៅមកសាច់ទេហើយមាននៅស្រុកខ្មែរអង្គការជំនាន់ហ្នឹងនៅស្រុកខ្មែរយើងមានមានបានកំច្បាស់ដែរពីព្រោះការវាមានកំពីវាមានដែលដែលគេថាអសន្តិសុខទៅឆៃនៅខាងមកសច្ចៈសិទ្ធិហ្នឹងក៏បានតលីហ្នឹងទៅក៏មិនបានថាមានច្បាស់មានត្រឹមត្រូវទៅដែរតែដែរនៅគឺបានតាមស្គាល់មិនទីថាបានយើងយើងក៏បានយើងដែរក៏បានគឺច្បាប់ត្រឡប់ត្រឹមត្រូវដើម្បីឲ្យមានច្បាប់ត្រឡប់ត្រឹមត្រូវមានអខោនច្បាស់លាស់មានអខោនច្បាស់លាស់ដើម្បីនឹងធ្វើកិច្ចការនឹងអញ្ចឹងហើយបានទៅយើងមានច្បាប់មានត្រឡប់ត្រឹមត្រូវដល់ក្រោយមកនេះមានខាងមានខាងបរាណនេះក៏ជាប្រកាសដែរហើយមានទៅជា4តែតែមិនដឹងថាមានច្បាប់ត្រឡប់យើងអត់ដឹងដែរហើយ5មាននៅខាងអូស្ត្រាលីនេះក៏គេប្រកាសដែរគេថាធ្វើបុណ្យដល់មូលនិធិបណ្ឌិតកែមឡៃក៏ប៉ុន្តែគេធ្វើក្នុងនាមជាសមាគមសហព័ន្ធអូស្ត្រាលីប៉ុន្តែគេដាក់ឈ្មោះថាបណ្ឌិតកែមឡៃដែរហ្នឹងខ្ញុំក៏មិនដឹងថាច្បាប់ហ្នឹងមានឬអត់ទេដូច្នេះតាមដែលដំណឹងរបស់ខ្ញុំគឺថាមានតែ5ហ្នឹងទេប៉ុន្តែការដែលមានច្រើនគឺថាវាការធ្វើទៅយើងចូលមករៀនរៀនទៅណាដែលចូលមកយមរៀនម្នាក់ហ្នឹងមានមានតាំងបញ្ហាដែរគឺណាទៅដែលនៅស្គាល់អ្នកណាចិត្តក៏ចូលអ្នកហ្នឹងទៅអ្នកណាដែលនៅចិត្តដៃចូលអ្នកហ្នឹងទៅ
ai bởi nẹ khám bởi nguyên một số bái có ai sơ bàn trăm là ngài đôi chân nguyên trạng một chân cơ thả ổn mà đặc nhâm và trẻ nguyên thần mà chung mình đôi chân đây cũng đắp nhâm chơi cũng đắp mình đã đổi là đọc bởi nguyên được chân bởi nguyên mình được tành hà rồi បាទហើយខ្ញុំសូមជម្រាបលោកសុខសប្បាយលោកសុខសប្បាយតាមប្រតិទិនលោកមានចង្វាក់ថាក្នុងបណ្ណនាបលានេះវារួមគ្នាទាំងអស់ដែលបើគេទៅប្រាប់យើងនៅក្រៅប្រទេសហ្នឹងគឺថាដូចស្ទើរថាលោកមានទូថាទីលានអត់ហើយចង់ថាលោកថាពីមានតែបើយើងយើងរៀនទៅគឺមនុស្សចង់តែមានមានតែមានហើយនៅក្រៅប្រទេសនេះអញ្ចឹងក្នុងមួយថ្ងៃអស់ក្នុងមួយខែបានមនុស្សមនុស្សឡានេះលោកយើងនេះគឺទឹកបំផុតមិនចេះហើយបើយើងគិតពីនៅឡានទឹកតែបើយើងគិតជំនាញមនុស្សយើងទីលានគឺបានទីលានបាទក្នុងមួយខែវាបានទីលានអញ្ចឹងទីលានហ្នឹងយើងអាចធ្វើបិទទឹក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 
ูปูเนี่ยคือทะเลาะกันเหมือนกันอาจารย์ตอนนั้นตอนลูกจูบันแทนจูบทูบันแทนจูบที่เป็นบันแทนทางลูกสัญญาเรื่องอะไรสัญญาบ้านอันนั้นยังได้จำนวนไม่หยุดใจเคยหยุดใจหายตั้งใจกาปิบ้านั่งเทียนกาปิบ้านั่งกาได้ยิงตัวลุงนั่งได้เงียบเงียบเงียบตะเทียนนั่งตั้งใจยังเคยทำเป็นจำไรจึงยังกาแต่พอใจโดยที่หายแต่น้าเป็นเงียบสมาชิกเช้าเงียบนานเลยจุดได้โตหนึ่งเต๋อโดยย้ายสมจึงเรียบมุ่นหน้าหายใจจะพูดสมาชิกแต่การนี่ยังจะเจ็บเจ็บตรงเหนือตาตาเนี่ยนาจุยโกนนาเนี่ยนาจุยโกนนาเนี่ยนาจุยทางใต้เนี่ยนาจุยทางใต้อีกเยอะนู้สาเราทำดิจิทัลนู้การนาดาจะน้อยนู้ออสเตรเลียน้อยแต่ก็มาออกประมาณถ้าลบบ้านมาเรียนเยอะแต่จุยตาตัดนี้คือทำหมดแบบนั้นจ้ะปากบ้านด้วยจะจุยแต่ไม่หรือจุยจะตามเอ็นเดอร์ดันจุยจะไอ้แบบบ้านมันแม่นเท้าบ้านมาเรียนให้ดึงตัวติงอาจจะแต่เล็กซะหรือก็ตัวติงสักตาในใส่ในดึงในเนี่ยติดติดนั่นนั่นคือท่าออกนี่อันนี้อันนี้เราไปจุดจุดกระดาษแต่จุดกระดาษจุดท่ายืนเนี่ยเรียนหรือเจอในนี้คือมันเอาเรียนมันเอาเนี่ยนะแบบท่านเอาเรียนจุดท่าจุดเรียนตามเรียนเนี่ยนะเนี่ยเอาจ้อจุดตามจ้อนักศึกษาจังนะจำเอาโลกมันได้บทครูตาเป็นได้การนั้นนะตาย่อไอ้ตบสิเรื่องนั้นให้จำเอาแม่ได้ครบครองโดยตัวคนนั้นไหนจะนั่งจะเยอะอาบานตึกเลยนะครับนั่นนั่นกันที่แต่ละด่านจะมาขึ้นแต่สมมุติคุณเป็นเนี่ยจํานวนนี้คือเยอะไปโลกบันดาดูบ้างตีปัญหาครับដែលលោករិទ្ធចន្ទធ្វើបណ្ឌិតកម្មនេះតាំងពីថ្ងៃគាត់ដែលស្លាប់កន្លងទៅវាអស់រយៈមួយឆ្នាំជាងហើយមិនចឹងដែរលោកណាបាទឆ្នាំជាងហើយតើលោកធ្វើអានេះយើងត្រូវទៅជួយគ្នាសួរគ្នាពីការដែលយើងរិទ្ធចន្ទធ្វើមួយទៀតនោះតើប្រាក់ទាំងប៉ុន្មាននេះយើងបានជួយទៅដល់ព្រះវិសាបណ្ឌិតកម្មនេះបានចំនួនប្រមាណហើយនៅសាធារណៈនេះសិនជួយមានប្រសាដែលយើងយកឲ្យបានទៅជាប្រាក់ស្មៅយើងគាត់ជឿថាឲ្យគាត់ទឹកចិត្តយើងថាហើយគាត់យើងនឹងធ្វើតារបៀបដែលសំជឿមើលតែដែរបាទអឺតាមទឹកដែលសង្ឃាខ្ញុំនិយាយទៅវាខ្វះខាតខ្លាំងណាស់ឯងសូមឲ្យលោកចាន់លងជួយបន្ថែមផងសម្រាប់អឺយើងធ្វើដំណឹងអឺបាន5400ហើយតាមទៅ260ហើយអឺអ្នកដែលចូលធ្វើបំនេះគឺថាវាសមាគមច្រើននាំគ្នាមកចូលធ្វើបំដែលគួររបស់គួររបស់លោកដំណើរការឡើងនេះដែលគួរដែលឆ្នៃជាសម្រាប់នោះគួរឆ្នៃជាសម្រាប់មកចាប់នេះអឺហើយបានចែកជា2ផ្នែកមួយផ្នែកជួយទៅគួរសារលោកកណ្ដីហើយមួយផ្នែកទៀត2600នេះគឺទៅណា2600ទៀតផ្ញើទៅស្រុកខ្មែរទៅចូលធ្វើអឺចាប់បំចាប់បំរបស់លោកដំណើរការឡើងបាទបាទអឺហើយនៅក្រៅពីនោះអឺមានធ្វើបំនៅដោយលោកចន្ទវិញ្ញាណប្រសាទនឹងអឺនៅធ្វើបំនៅខាងរដ្ឋអាភិបាលនេះបានមកដល់400នេះ
យើងមិនទាន់ចែកចាយនៅឡើយទេហ្នឹងនៅក្នុងខណ្ឌរបស់យើងនៅឡើយបាទនៅក្នុងខណ្ឌរបស់មូលនិធិនៅឡើយបាទបាទតែគាត់តែប្រាក់ហ្នឹងបានបញ្ជូនទៅខ្លះខ្លះហើយទៅប្រហែលខាងលោកកំចាន់វិញអត់ទៅជើងមានផ្សេងទេយើងយើងខារបានទៅតើយើងគណៈកម្មការយើងបានជួបថានៅទុកខ្លួនបញ្ជូនដល់ខាងលោកញាដូចដែលលោកមានប្រធានក៏បានមានប្រកាសនៅចឹងទេហើយម្ល៉េះយើងទុកចឹងម្ល៉េះយើងក៏មិនបានធ្វើបន្តតែមកខយឲ្យទៀតដែរទុកហ្នឹងដើម្បីដល់ពេលគួតាអ្នកទៅបរិយាណានឹងមកយើងនឹងចាប់ទៅកម្មគួតតទៅទៀតហើយយើងចាប់រឿងដៃរឿងជើងបានធ្វើទៅយើងក៏នឹងជើងមកនិយាយចាត់មកដើម្បីនៅក្នុងច្បាប់ហ្នឹងយើងទុកចាត់ជាប្រធានកិច្ចយកក្នុងបណ្ឌិតតាមលៃហ្នឹងប្រកាសជាគ្រួសារផងដែរចិនអរគុណបាទសូមអរគុណហើយសូមជំនួយផ្សេងផ្សេងអរគុណចឹងលើកទៅលើកដូចដែរតែលោកចាត់ទីដឹងថាបុរាណាជាភរិយារបស់បណ្ឌិតកំលៃហើយនឹងកូនទាំង5បានឆ្លងកាត់ទៅដល់អូស្ត្រាលីហើយតែលោកមានកំណត់ហើយនឹងមានកម្រើងអ្វីនឹងធ្វើជាពិធីអបអរសាទរឬធ្វើបុណ្យដើម្បីអបអរសាទរជូននឹងរៃអង្គាសប្រាក់បន្ថែមតទៅទៀតនឹងមានកម្មវិធីអីតរវិរទៅលោកយើងទាំងអស់គ្នាបានដឹងហើយថាបុរាណានឹងកូនទាំង5ហ្នឹងបានឆ្លងផុតហើយនឹងឆ្លងផុតពីកន្លែងនរៈតែហើយឥឡូវយើងនិយាយចឹងទៅដល់ស្ថានទូហើយតែយើងមានកម្រងអីនៅធ្វើបន្តទៅទៀតមានធ្វើជាកម្មវិធីអីជប់លៀងណាដូចកាលនឹងដូចដូចកូនទាំង5ហ្នឹងអានាឆ្នាំមកឆ្នាំមកយើងយើងនឹងស្គាល់ក្រោយយើងនឹងសួរទៅម្ដាយនៅរចនានឹងថាតើពេលណាមួយកើតឆ្នាំណាពេលណាមួយកើតឆ្នាំណាតើយើងមានកម្រងរៀបចំធ្វើពិធីទេសដីសម្រាប់ទៅមិនតែរបៀបទៅព្រោះនេះជាដែលខ្ញុំដើម្បីជាពិធីប្រទានមួយដើម្បីជូនឲ្យដល់ពុទ្ធបរិស័ទយើងជូនដល់សង្គមដែលត្រឹមគួរសារលោកបណ្ឌិតកាន់លោកតាលោកមានយោបល់ឲ្យចាប់ផ្ដើមដំណឹងហើយជូនដំណឹងដល់ដល់ពុទ្ធបរិស័ទយើងដែលទីបញ្ចប់ហើយដែលសូមជូនមានប្រសាទខ្លីៗទាំងទីនេះដែលសូមជូនលោកបុតាមួយបាទបាទអរគុណបាទខ្ញុំមិនទាន់បានជាយើងខ្ញុំតែបានគិតនៅឡើយទេថារឿងធ្វើបុណ្យស្អីទៅចាប់ចាប់ហ្នឹងប៉ុន្តែយើងដឹងថាប្រកាសថាដល់ទៅខួបលើកទី2នេះយើងនឹងមានមានម្ដងនឹងធ្វើបុណ្យទៀតបាទឥឡូវនេះយើងនៅដូចចង់សំរឹងរឿងចាំមើលបន្តិចសិនបាទពីការប្រកាសជំនួយនឹងថាគួរថាលោកលោកចាំដៃនឹងមកទៅបុរាណហើយទៅកូននេះក៏ដែរអត់ស្រីហើយតើមានត្រូវការជំនួយស្អីខ្លះទៀតតើមានសភាពការយ៉ាងណាខ្លះនេះបើសិនជាខ្ញុំមកសូមធ្វើស្ដីពីយើងទឹកបានសូមអនុញ្ញាតឲ្យខ្ញុំបាទខ្ញុំសូមអរគុណទៅលោកស្រីបុរាណាហើយលោកគាត់កូនកូនគាត់ហ្នឹងថាសូមមានប្រសាសន៍ទៅតើនៅយើងខ្ញុំហើយសូមបាទសូមជួយត្រូវការជំនួយអីសូមសូមខ្ញុំសូមអៀនខ្លះសូមខ្លាចបាទខ្ញុំមានប្រសាសន៍ឲ្យយើងខ្ញុំដឹងអូខេជូនទៅលោកគាត់ទៅឬមួយ Skype គាត់ទៅដើម្បីឲ្យគាត់ដឹងបាទតែទៅខ្ញុំលើកតបានដែរលើកមកបាទតែទៅខ្ញុំខ្ញុំគឺលេខ562បាទ618 4499 4499បាទហើយស្ដាប់របស់លោកជូនឲ្យគាត់ទៅដើម្បីគាត់ចាក់តែងតាមរយៈដែរប៉ុណ្ណោះដែរបាទបាទស្ដាប់ខ្ញុំនឹងដូវីដូវីបាទ DOVEAD អូគេដូវីបានន័យថា DOVEAD បាទបាទមិនមែនដូវបានទេទៅជា OV វិញបាទចំណែកតាមបាទតាមជំរាបដល់អ្នកត្រូវបួររចនាដែលមានការចាក់តាំងឬការខ្វះខាតអីសូមចាក់តាំងលោកឌីបានតើលោកព្រឹទ្ធាចារ្យចំចំវិញតើមានរីកាប្រាំប្រជាដែលព្រមព្រោះថាលោកបណ្ឌិតកាន់នៅស្រីបួររចនានិងកូនតែ5នេះសូមជួយមានសិទ្ធិ
បាទយើងក៏ដូចជាលោកសធានក៏មានតាមចឹងតែយើងនឹងចំណេញគ្នាវិញហើយដែលមានចំណូលពោពីអ្នកស្រីបុរជនាក៏ទាំងតាអញ្ចឹងមានប្រការមកហើយទៅប្រទេសខ្ញុំក្នុងសេរីសិកតំបន់ឡានទី203ហើយកាយបែបខ្ញុំនឹងទៅមុខបាត់ខ្ញុំចាំវងស៊ិន CHAMVANT KIN កាយក៏ដូចគ្នាទៅមុខក៏ដូចគ្នាតែតែយើងក៏មានមួយមួយទីមួយទីគឺសម្ដេចជួនណានិងមួយទីសម្ដេចជួនណានិងវិរៈបរោះខ្មែរអានឹងគឺយើងដាក់លោកមន្តតែម្ដងជួយវិរៈបរោះនៅក្នុងថាមួយទីសម្ដេចជួនណានិងវិរៈបរោះខ្មែរហ្នឹងយើងនឹងប្រជុំគ្នាប្រហែលជានឹងធ្វើបន់ឬក៏ធ្វើបន់រួមជាមួយនឹងមួយទីមន្តតែម្ដងដើម្បីយើងគិតគូរគ្នាណាហើយបើចឹងគឺខាងនៃសិលបុរាណនឹងគឺថាស្នើកម្មតើវាខ្វះខាតអីតាំងតែចឹងថាមកដល់នេះយើងដឹងហើយថាស្ទះគេគឺមានសិទ្ធិស្រីជាតិយ៉ាងម៉េចមានជំនឿយ៉ាងម៉េចមានអីយ៉ាងម៉េចអានឹងគាត់នឹងដឹងទៅតាមនឹងដូចថាយើងធ្វើទៅតាមនឹងដូចខ្ញុំបានជំនឿមិនចឹងមិនមែនបានមកលៀនយកទៅឲ្យមកលៀនទេអានឹងគឺថាចាំឲ្យជ្រាបតែណាយកទៅមកលៀនអានឹងគឺថាជួយនឹងផ្ដាច់ដល់ជ្រាបដែលយើងដូចតែសំណែនតាអ្នកទៅទៅមកទៅទៅបានតែការនិយាយស្រាប់ស្រាប់បាទបើមានបញ្ហាអីក៏ប៉ុន្តែអញ្ចឹងឈ្មោះមកចាស់យើងទៅទីនឹងខ្លាចទៅតាមនឹងតែខុសឆ្ងងតែមិនតែតែមកពីទៅតាមដែរបាទសូមគុណបាទសូមអរគុណលោកយុធនិងទាំងពីរគឺលោកសិទ្ធិចារចិនវិញនិងបណ្ឌិតដូបាថ្ងៃនេះយើងបានពិភាក្សាគ្នាអំពីបញ្ហាព្រមគូសាណាឬមួយនូតិបណ្ឌិតកានលីបាទដល់ទីបញ្ចប់ហើយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាលោកដូបាជំនុំអរគុណលោកចាក់ក្បាលមកបាទបាទហើយខ្ញុំសូមជម្រាបលោកគឹមចន្ទរបាទសូមអរគុណដែលបានមានឱកាសឲ្យយើងទៅទីបានទំនាក់ដាក់តាមជុកណែពិភពលោកទៅយើងអាចមានតែវិជ្ជានឹងទៅដែលអាចធ្វើសន្តិភាពហើយដាក់ទៅប្រវត្តិតាមតាមហើយសូមឲ្យណែសមាជិកសមាជិកាអ្នកស្ដាប់ថ្ងៃពិភពលោកជួយវិជ្ជាណែពិភពលោកនឹងឲ្យបានរីកដែរដល់បន្តទៅទៀតបាទសូមអរគុណបាទសូមអរគុណអ្នកទទួលធានបែបខាងចក្រដំណើរទីវិជ្ជាគមាពិភពលោកថ្ងៃនេះបែបនឹងធ្វើទឹកមួយនេះគឺដល់ទីបញ្ចប់ហើយសូមអរគុណនិងសូមជម្រាបលា